ក្រុមហ៊ុន Samsung បានចេញលក់ smartphone Samsung Galaxy Note 9ដែលបង្ហាញជាផ្លូវការនៅលើទីផ្សារកម្ពុជាដើម្បីប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនផ្សេងៗលោកសុងហុចជួយអគ្គនាយកក្រុមហ៊ុនថៃ Samsung Electronics ប្រចាំប្រទេសកម្ពុជាបានមានប្រសាសន៍ថា Samsung Galaxy Note 9មានប្រើ Big S Pen សម្រាប់ផលិតរូបភាព GIF ដែលប្រើ Bigu និងមុខងារបកប្រែភាសាអក្សរនៅលើរូបភាពនិងប្រើជាឧបករណ៍បញ្ជាសម្រាប់ថតរូប Selfie និងកែប្រែរូបជាដើមក្នុងការបង្ហាញចេញលក់ smartphone Samsung Galaxy Note 9ជាផ្លូវការកាលពីចុងសប្តាហ៍កន្លងទៅនេះលោកបានឲ្យដឹងថាក្នុងឆ្នាំ2018នេះជាឆ្នាំដែលឧស្សាហកម្មទូរស័ព្ទមានការប្រកួតប្រជែងខ្ពស់ហើយក្នុងនាមជាក្រុមហ៊ុនឈានមុខនៅក្នុងទីផ្សារនេះ Samsung បានផ្តល់នូវបច្ចេកវិទ្យាថ្មីនិងប្រសើរជាងមុនស្របតាមតម្រូវការអតិថិជនសូមបញ្ជាក់ថា Samsung Galaxy Note 9មានបំពាក់កាមេរ៉ាផ្លួរផ្នែកខាងក្រោយទំហំ12 megapixel ជាមួយដំណើរការប្រព័ន្ធ Android 8.1 Oreo smartphone ដ៏ទំនើបនេះមានសមត្ថភាពកាន់តែខ្ពស់ជាងមុននិងដើរលឿនជាងមុនដោយប្រើបន្ទះ chip Exynos 9810ភ្ជាប់ដី RAM ទំហំ 6GB និង memory 128GB រីឯកុំព្យូទ័រ